ំភើបរំភើបពីទឹកដោះគោប៉ាឆောင်းផលិតពីទឹកដោះគោសុទ្ធ 100% អញ្ចឹងនៅក្នុង Facebook របស់បងប្រុសម្នាក់ឈ្មោះសវណ្ណឧត្តមគាត់បានបង្ហោះឲ្យប្រិមិត្តយើងបានឃើញពីទឹកចិត្តដ៏ល្អហើយដែលមិនចង់បាននៅទ្រព្យសម្បត្តិរបស់អ្នកដទៃតែបងប្អូនប្រុសម្នាក់នោះបាទគាត់បានរើសបានហើយយកឲ្យគាត់វិញគាត់ផ្លេចទូរស័ព្ទនេះនៅក្នុងបន្ទប់ទឹកបាទហើយគាត់បានចេញរថយន្តជិះទៅឆ្ងាយបាទឆ្ងាយមែនទែនហើយក៏គាត់បាននឹកឃើញថាគាត់ដូចជាផ្លេចទូរស័ព្ទបាត់នៅបន្ទប់ទឹកទៅហើយបាទបងប្រុសនឹងបាទបាទបងប្រុសនឹងអ្នករើសបានបាទហើយអញ្ចឹងទេគឺគាត់ឃើញពេលដែលនឹកឃើញហ្នឹងគាត់បានបញ្ជាក់ឲ្យថាគាត់បានប្រហែលជាម៉ោង5គឺទៅទិញទឹកត្រជាកម្មដើម្បីជូនម៉ាក់របស់គាត់នៅឯផ្សារលាក់គីបាទនៅលាក់គីផ្សារស្អីមីតថោនផ្លូវ2004លោកស្រីបាទគាត់ផ្លេចទូរស័ព្ទ iPhone នោះក្នុងបន្ទប់ទឹកហើយជិះឡានមកដល់គល់ស្ពានអាកាសទូកងទើបដឹងថាផ្លេចហើយក៏បានសល់ទូរស័ព្ទមួយទៀតក្នុងឡានហ្នឹងគាត់ខលតែលេខទូរស័ព្ទដែលបាត់ហ្នឹងលោកស្រីបាទដល់ពេលខលទៅក្មេងប្រុសម្នាក់នេះគាត់លើកទទួលតែម្ដងថាបងពូខ្ញុំរើសបានទូរស័ព្ទពូហើយនេះខ្ញុំចង់ខលទៅតែខ្ញុំគ្មានលេខអញ្ចឹងពូខលមកគឺខ្ញុំនៅពូនៅម្ដុំណាឥឡូវខ្ញុំយកទៅឲ្យពូវិញបាទអញ្ចឹងគឺថានេះជាទឹកចិត្តល្អរបស់បងអូនប្រុសម្នាក់នេះបាទបងប្រុសម្នាក់នេះអ្នកបាទសូមទស្សនាល្អណាស់បាទហើយមួយទៀតនោះពេលដែលជិះយកទៅឲ្យវិញនោះគឺបងប្រុសនឹងគាត់ជូនសគុណគាត់ជូនសគុណដបងនឹងគាត់សួរថាកូនពូឲ្យលុយបងណៃចាយខ្លះណាយកប្រមាណដែរចង់បានប្រមាណពូឲ្យណាអាក្មេងថាឲ្យខ្ញុំតែ10ដុល្លារបានទេពូទុកចាក់សាំងញ៉ាំបាយបាទតែប៉ុន្តែដោយសារឃើញថាទឹកចិត្តល្អនេះគឺបងម្ចាស់ទូសាំឲ្យបងដល់100ដុល្លារបាទដើម្បីទឹកចិត្តបាទអរសាទរបាទខ្ញុំសូមខ្ញុំរំភើបអារម្មណ៍មែនតើបងប្រុសសវណ្ណឧត្តមហ្នឹងក៏សូមរាប់អានធ្វើជាបងធေါ်ទៀតផងបាទហើយសន្យាថាចូលឆ្នាំចិនហើយនេះនឹងជួបគ្នានឹងជូនបងទៅហូបចុកប៉ាវឲ្យបានហូបឆ្អែតតែម្ដងបាទហ្នឹងហើយអញ្ចឹងគឺបងប្រុសនេះបានជិះម៉ូតូបាទយ៉ាងលឿនយកទូរស័ព្ទទៅឲ្យម្ចាស់គេវិញនេះបងពិតជាល្អបាទមិនងាយមានមនុស្សដែលមានចិត្តដូចបងទេគឺជាទូទៅខាងរើសបានហើយបាទបងនេះរើសបានហើយយកហើយតែបងនេះបាទល្អមែនតើនេះជាទង្វើគេហៅថាបង្ហាញពីសន្តានចិត្តល្អបាទហើយជាគំរូបាទជាគំរូទៅដល់បងប្អូនឬក៏បងប្អូនប្រិមិត្តរបស់យើងដែលរើសបានទ្រព្យសម្បត្តិរបស់គេបាទចៃដន្យបាទសូមប្រគល់ទៅឲ្យគេវិញដូចជាលោកកញ្ញុកន្លងទៅធ្លាប់បាត់របស់ដែរនៅស្ថានីយ៍កណ្ដាលរបស់យើងលោកបាត់អញ្ជើញពេជ្រមកវងមានថ្ងៃរកឃើញទេអរលោកស្រីបាទមិនទេឥឡូវរហូតដល់ប្រហែលជា2វងបាទហើយធ្លាប់បាត់ក្បាត់កទៀតអរលោកស្រីដែលប្រកាសរកទៅបានឃើញវិញឯក្បាត់កក្បាត់កប្រកាសសាធារណៈគេយកមកឲ្យមកវិញបាទមិនយកឲ្យត្រូវតែប្រកាសសាធារណៈមួយទៀតមិនទាន់ចេញឈ្មោះទេប៉ុន្តែប្រកាសម្ដងទៀតចេញឈ្មោះតែម្ដងមានអីយកមកឲ្យដល់ការិយាល័យបាទហ្នឹងបាទថាមនុស្សបាទកុំឲ្យមានដៃមានជើងអញ្ចឹងអីវាល្អទេមើលគំរូបងអូនប្រុសមួយនេះបាទគ្រាន់តែកតុងគាត់អានសង្ខេបរឿងដែលបងអូនប្រុសរើសបាននេះបើម្ចាស់ទូរស័ព្ទនឹងមិនខលចូលទៀតបងអូនប្រុសមិនដឹងទៅយកនៅណាបាទប៉ុន្តែការគិតរបស់គាត់ត្រឹមត្រូវគាត់ខលទៅលេខហ្នឹងណាតើខលចៃដន្យបងបើបងនឹងមានគំនិតអីគាត់យកបាត់ហ្នេះពីបេះដូងខ្ញុំក៏សូមប្រកាសជាសាធារណៈមួយចំពោះខ្ញុំសូមរាប់អានបងជាបងធំមួយបើបងលឺហើយសូមតំណាក់តំណងខ្ញុំលេខទូរស័ព្ទ012 69 66 79ឬក៏បងខលមកភ្លាមខ្ញុំនឹងជើញបងមកកាយឡៃខ្ញុំបាទពីទឹកចិត្តខ្ញុំមិនតន់ថាមិនចាំជួបអូនសិនខ្ញុំនឹងឲ្យរង្វាន់មួយដល់យ៉ាងគប់ចិត្តចំពោះអូនទៀតនេះអំពើល្អគាត់អីអត់ហេតុស្គាល់អីទៅបានលោកកតុងយកព័ត៌មានមកនេះបានថាទឹកចិត្តរហូតដល់បងប្រុសមួយនេះគាត់បាត់គាត់ម្ចាស់ទូរស័ព្ទក៏សួរយកម៉ានបើអ្នកខ្លះគេថាឲ្យម៉ានឲ្យមកគ្នានឹងឲ្យម៉ានគាត់ចង់ដឹងទឹកចិត្តបងអូននឹងគឺចង់បានមកសេរឹងបានដល់10រៀលចាក់សាំងគាត់សប្បាយចិត្តដល់អញ្ចឹងម្ចាស់ទូរស័ព្ទបន្ថែមលើនឹង90ដុល្លារទៀតស្មើនឹង100ដុល្លារអញ្ចឹងបច្ចេកទេស
បងប្អូនកិច្ចការទេសទៅណាក៏ដោយសូមឲ្យទាំងអស់ជាពិសេសសហការីសហការនីទូទួលអនឡាញធានអឹមសូមឲ្យធ្វើអំពើល្អរបៀបនេះឲ្យបានច្រើនអ្នកដើម្បីអីគឺដើម្បីជួនការមនុស្សយើងវាមានភ្លេចមានភ្លៀងទៅវិញទៅមកអញ្ចឹងយើងជួយគ្នាទៅពេលនឹងឃើញហ៎រាប់អានបានមនុស្សម្នាក់ជាបងធัวឥឡូវខ្ញុំមួយទៀតខ្ញុំឲ្យទឹកចិត្តរាប់អានបងប្រុសនឹង ឥឡូវបងប្រុសលឺហើយខ្ញុំមកដឹងតែឈ្មោះអីខ្ញុំភ្លេចឈ្មោះទៅគាត់តាមរយៈ Facebook របស់គាត់គាត់ឈ្មោះសុធីសុធីហ៎សុធីមែនសុវណ្ណឧត្តមហ៎ Facebook របស់គាត់នោះបាទឈ្មោះរូបការសុធីហ៎បាទនេះបាទហើយតាមរយៈរូបភាពដែលយើងមាននេះគឺថាគឺក្នុង Facebook profile របស់គាត់បាទគឺបង្ហាញថាគាត់ជាកូនសិស្សឧស្សាហ៍ព្យាយាមរៀនសូត្របាទហើយគាត់ចូលចិត្តអានសៀវភៅដែលខ្ញុំមើលឃើញនោះគឺសៀវភៅរបស់លោកបណ្ឌិតគូចមេងលីបាទហើយជាដែលជាអគ្គនាយកនៃសាលា AIS តែម្ដងបាទហើយគាត់ចូលចិត្តអាននោះគឺអាជីវកម្មជោគជ័យប្រហែលជាគាត់មានគំនិតផ្នែកជំនួញជួយដូរហើយគាត់រៀននៅសាលាប្រហែលជាអាចសាលាអន្តរជាតិទៀតអរឡូស្រីបាទគាត់បានមានអនាគតល្អ ពីព្រមមើលទៅឃើញថារស់រាយបាទញញឹមហើយបាទសិភើបាទដែលនិពន្ធដោយបណ្ឌិតគួចមេលីខ្ញុំមើលមកផ្លេតអូនធីដឹងមើលមើលគាត់កន្លែងអង្គុយកន្លែងគាត់អង្គុយនៅលើកៅអីមើលយ៉ាងហ្នឹងស្មារតីប្អូនខាងប្រពន្ធខ្ញុំតាខ្ញុំថាហីនេះប្អូនសាលតើនេះស្មារតីវាតាមិញ ដល់មើលចុះមើលឡើងមែនទេប្អូននេះវាក្មេងជាងអាបូនសាលនោះទៀតប៉ុន្តែទោះយ៉ាងណាក៏ដោយពីទឹកចិត្តខ្ញុំសែងបូរ៉ាសូមរាប់អានប្អូនបាទក្នុងនាមពីទឹកចិត្តប្អូនរបៀបនេះសូមឲ្យបេះដូងបាទសូមឲ្យបេះដូងប្អូនហើយក៏អ្នកដទៃទៀតដែលកំពុងតាមដានទស្សនានេះឲ្យមានបេះដូងដល់ចឹងណា គាត់បាត់លុយភ្លាមរីភ្លាមនឹងជួយគ្នាប៉ុន្តែកុំឲ្យបាត់រហូតណាបាត់អត់បានទេបាទវាអាចដែរវាអាចទេដូចហួសហេតុពេកបាត់រហខែពេកអញ្ចឹងអញ្ចឹងឥឡូវត្រឡប់មកបងប្អូនអបអបសាទរបងប្អូនណាបានលឺបានឆ្លើយហើយសូមអរគុណណាបាទឥឡូវយើងចូលដល់ព័ត៌មានទី3ហ្មងណាបាទៗបាទហើយព័ត៌មានទី3ទៀតរឿងអបអបវិក្មេងទៀតណារឿងអបអបវិក្មេងខ្ញុំមើលឃើញតាំងពីប្រហែលអាទិត្យ២អាទិត្យមុនណាខ្ញុំដឹងថាប្អូន ប្អូននឹងរបីបាទនឹងរបីដោយសារបើមានអបអបរបៀបនេះទៀតខ្ញុំសុខចិត្តថាជិះឡានទៅជួបគាត់ព្រមទៀតឥឡូវខ្ញុំសន្យាខ្លួនខ្ញុំលោកតោខ្ញុំនឹងសន្យាទៅជួបលោកប្អូនណាលោកប្អូនអបអបនេះវៃក្មេងនេះហើយខ្ញុំសង្ឃឹមថារីករាល់ថាវិបាលនឹងមើលគាត់ទៀតក៏សូមហៅទៅនឹងមើលគាត់បន្តអាណត្តិឲ្យគាត់ឡើងកាន់តែធំកាន់តែរីកចម្រើនប្រទេសជាតិ ឥឡូវគាត់កាន់តែត្រឹមអបអបស្រុកគេប្រជាពលរដ្ឋទូទាំងស្រុកគ្រប់គ្រងគាត់នេះបើបោះឆ្នោតណាខ្ញុំប្រាប់ណាជាប់គាត់ទៀតបើបោះឆ្នោតបាទអាចជាប់គាត់មិនអាចទេត្រូវតែជាប់បាទកៅសិភាគរយគេចូលចិត្តគាត់ហេតុអីបានប្រជាជនគាត់ចូលចិត្តដោយសារគាត់ធ្វើអំពើល្អជួយប្រជាពលរដ្ឋមិនមែនឲ្យអ្នកឯងមកធ្វើធំហើយមកជន់ឈ្លីទេដូចសម្ដេចលោកសម្ដេចនាយកលោកគាត់ប្រកាសថា សម្ដេចសុខេងលោកគាត់ប្រកាសថាមិនអោយអ្នកឯងឡើងមកកាពីអំណាចទេធ្វើយ៉ាងម៉េចអោយប្រជាពលរដ្ឋលោកស្រឡាញ់ដើម្បីអីគឺដើម្បីប្រជាជនមិនមែនដើម្បីគណៈបកអីទេមិនមែនដើម្បីគណៈបកណាមួយកាន់អំណាចណាមួយអត់ចង់និយាយចឹងចង់និយាយថាបើអោយបេះដូងសែងបរាទៅកាន់វិញបាច់ថាត្រឹមតែស្រុកទេអោយតែខណ្ឌមក បើសែងបរាធ្វើមិនបានកាត់កដៃបាញ់ខ្លួនឯងស្រាប់ចោលទៀតនេះពីឆន្ទៈរបស់ខ្ញុំធ្វើឲ្យតែឲ្យអំណាចពេញដៃមកបាទឲ្យអំណាចពេញដៃមិនមែនយកទៅកាប់ចាក់ប្រជាជនទេត្រូវតែដោះស្រាយវិវាទការងារប្រជាជនមិនអីមិនត្រូវសួរសុខទុក្ខប្រជាជនមិនមានបញ្ហាឲ្យដោះស្រាយភ្លាមៗកុំឲ្យមានរឿងឡើងរញ្ញទៅព្រាយអញ្ញារញ្ញទៅតឡាការរញ្ញអីទាំងអស់មានច្រើនណាស់ នៅស្រុកបាធាយក៏មានដែរខ្ញុំឃើញមន្ត្រីយោធាមន្ត្រីប៉ូលីសម្នាក់ណាស់នៅបាធាយឲ្យតែមានរឿងអីប្រជាជនទៅប្តឹងជួងការសង្វឹងបាត់អីហ្នឹងអញ្ចឹងអាមន្ត្រីរបៀងមានពីឈួតឲ្យវាទៅឈួតតែឯងទៅខ្ញុំនិយាយអញ្ចឹងបាទមន្ត្រីប៉ូលីសម្នាក់នៅស្រុកបាធាយប្រយ័ត្ន
tích tiết đó rương lúc ai là lại bà thơ bạp chia chôn dần đi bà chôm xong chô ruông bà nâng bởi bọc ôn miên ấy tiết cho mặt đăng ấy bà hai cửa xong ô con đò xa cà rây nơi bà thi ấy bà lúc ta xo lúc ta ảnh đìa bà nè ngay ở tất nhiên lưu ngay sai đi lưu lúc cà tông ấy nà phóng nát lúc xa cà rây nơi bà thi ấy tiết ấy nè bà hai lúc bần thương của bông châu rùm tè xà ná nè bà ôi không mần mần tiết mên riêng lúc chàng vàng bà ấy cho miền thay mên mên nó mấy ấp chưa mày xài bò ra cứ bò miền bất khớp tí còn lại thiên âm miền tay môi cốt ấp miền bí hay thiên âm chỉ tu online đồng bông kê nơi Campuchia xong bà cả bà ở lô lô xây.